cool touch sticker ការពារកម្ដៅថ្ងៃនិងការពារថ្នាំរថយន្តឥឡូវយើងបាត់ដំងបញ្ចោអំពីប្រភេទ hammer មួយហ្នឹងវិលចូលមកប្រភេទរថយន្តមួយប្រភេទទៀតដែលគេឲ្យឈ្មោះថា cyber truck បើយើងនិយាយអំពីពាក្យថា cyber គឺចង់សំដៅទៅលើ technology ដែលប្រើប្រាស់នៅក្នុង computer លក្ខណៈ HTML ឬក៏លក្ខណៈ software សម្រាប់ hack សម្រាប់ការពារប្រព័ន្ធសុវត្ថិភាពផ្សេងៗអានេះគេហៅថា cyber បាទស្រាប់តែដាក់ឈ្មោះថា cyber truck បើយើងនិយាយពាក្យថា truck គឺសំដៅទៅលើរថយន្តសម្រាប់ដឹកទំនិញទូធំៗអញ្ចឹងបច្ចេកវិទ្យាដឹកអីវ៉ាន់វាមិនពេញទៅបាទគឺអ្នកដាក់ឈ្មោះឲ្យគឺស្ថាបនិករបស់ក្រុមហ៊ុន Tesla តែម្ដងគឺឲ្យឈ្មោះថាលោក Elon Musk ហើយ Elon Musk ហ្នឹងប្រហែលជាបងប្អូនបានស្គាល់ហើយគាត់ខ្លាយជាមហាសេដ្ឋីដែរបច្ចុប្បន្នគាត់ជាស្ថាបនិករបស់ក្រុមហ៊ុន Tesla ហើយបច្ចុប្បន្នគាត់ក៏ជា CEO របស់ក្រុមហ៊ុន SpaceX ដែលជាក្រុមហ៊ុនផលិតយានអវកាសផងដែរអញ្ចឹងបើយើងនិយាយអំពីប្រភេទរថយន្ត Cyber Truck វិញដែល design ឡើងដោយក្រុមហ៊ុន Tesla ហ្នឹងគឺរូបរាងក៏ចម្លែកខុសគេហើយយកលោហៈធាតុដែលផលិតយានអវកាសយកមកដាក់តែម្ដងហើយការផលិតរបស់វាឡើងការ design របស់វាឡើងមាន motor រហូតដល់3ទៅតាមចំណង់ចំណូលចិត្តរបស់អតិថិជនដែលទិញបាទអញ្ចឹងមាន motor ប្រើ motor 1 motor 2 motor 3អញ្ចឹងសម្រាប់បងប្អូនដែលត្រូវការទិញតាមចម្រើសថវិកាហើយនឹងតាមកម្លាំង motor ហ្នឹងគឺអាចធ្វើការជ្រើសរើសបានផងដែរសម្រាប់ប្រភេទរថយន្ត Cyber Truck អស្ចារ្យមែនតើហើយមិនត្រឹមតែប៉ុណ្ណឹងទេ Cyber Truck សាកភ្លើងម្ដងគឺអាចរត់បានរយៈចម្ងាយ400ទៅ800គីឡូម៉ែត្រផងដែរនេះតាមរយៈរបាយការណ៍ដែលចេញមកពីក្រុមហ៊ុន Tesla ហើយខ្ញុំសូមបានបង្ហាញបន្តិចបើយើងនិយាយអំពី Tesla មិនត្រឹមតែជាក្រុមហ៊ុនមួយដែលផលិតឡានល្បីនៅលើសកលលោកទន្ទឹមនឹងភាពរឹងមាំរបស់វាទេបច្ចេកវិទ្យាដែលប្រើលើវាគឺអាចនិយាយបានថាច្រើនជាងឡានណាទាំងអស់មានបច្ចេកវិទ្យាបើកបរដោយស្វ័យប្រវត្តិមានបច្ចេកវិទ្យាសម្រាប់ទូទាញបាទឆែកមើលឡាននៅជុំវិញខ្លួនយើងថាឡានណាដែលអាចបើកក្នុងស្ថានភាពដែលមិនមានលំនឹងឬក៏អ្នកបើកបងស្វឹងអញ្ចឹងអាចទូទាញបានដឹងមុនសម្រាប់ឲ្យយើងបន្ថយល្បឿនឬក៏ប្រាប់យើងអាចមានហានិភ័យកើតឡើងនៅពេលដែលយើងបើកបរទៅជិតឡានអស់ហ្នឹងគឺបច្ចុប្បន្នក្រុមហ៊ុនមួយហ្នឹងគឺឈានមកគេទៅលើបច្ចេកវិទ្យាដែលបំពាក់លើឡានបាទពេលខ្លះយើងល្ងុយគេងក៏មាន sensor alert ប្រាប់ហើយសម្រាប់ជំនួយការនៅក្នុងការបើកបរគឺមានបច្ចេកវិទ្យាមិនត្រឹមតែចតដោយស្វ័យប្រវត្តិទេការបើកបរដោយស្វ័យប្រវត្តិក៏បំពាក់ទៅលើប្រភេទរថយន្តរបស់ក្រុមហ៊ុន Tesla ផងដែរអញ្ចឹងខ្ញុំសូមលើកយក3រថយន្តហ្នឹងមកបង្ហាញដល់បងប្អូនទី1រថយន្ត pick up ដែលយើងឲ្យឈ្មោះថា R1T របស់ក្រុមហ៊ុន Rin បាទដែលបានខ្ញុំនិយាយពីខាងដើមប្រើបច្ចេកវិទ្យាអាគុយផងដែរហើយបន្ទាប់មកគឺរថយន្តរបស់GMC ក្រុមហ៊ុន GMC ដែលយើងឲ្យឈ្មោះថា Hammer ក៏ប្រើប្រាស់អាគុយផងដែរឥឡូវវិលចូលមកដល់ក្រុមហ៊ុន Tesla ដែលដើមកំណើតផលិតឡើងប្រើអាគុយឥឡូវផលិតរថយន្ត pick up ប្រើអាគុយទៀតបាទបងប្អូនតែងតែឃើញថា pick up ដឹកអីវ៉ាន់ដឹកទំនិញច្រើនអញ្ចឹងសួរថាតើ pick up ដែលប្រើអាគុយហ្នឹងអស់រួចដឹករួចតែអត់មិនបញ្ហាទេបាទមិនបានអញ្ចឹងគ្រាន់តែកម្លាំងសេះរបស់វាគឺដោយពពួក Hammer EV ដែលខ្ញុំបានលើកមកគឺ 1000 សេះអស្ចារ្យមែនតើបើយើងនិយាយអំពី pick up មិនទាន់មាន pick up ណាមួយដែលមានកម្លាំងផលិតរហូតដល់ 1000 សេះបានទេគឺមិនទាន់មានទេបាទ Hammer ធ្វើបានគឺអស្ចារ្យមែនតើហ្នឹងហើយអរគុណច្រើនសម្រាប់បងប្អូនដែលបានចូលមកទស្សនាចំពោះការបកស្រាយរបស់ខ្ញុំបើសិនជាឆ្កងពាក្យពេចន៍លើសលុះពុំសមគួរកន្លែងណាមួយសូមអព្យាស្រ័យផងដែរគ្រាន់ជាការចែករំលែកព័ត៌មានចំណេះដឹងក៏ដូចជាយោបល់ទៅដល់បងប្អូនទាក់ទងទៅនឹងឡាន hybrid ក៏ដូចជាឡានប្រើប្រាស់ EV បច្ចេកវិទ្យាអាគុយផងដែរអរគុណច្រើនហើយបងប្អូនបានចូលមកទស្សនាកុំភ្លេចជួយចុច like ហើយនិងចុច subscribe ចុច like នៅក្នុង page អ្នកលក់ IT បាទហើយមួយទៀតចុច subscribe ទៅក្នុង channel Ratana Rin ហើយសម្រាប់វីដេអូមួយនេះគឺមានការឧបត្ថម្ភដោយ IT-Autocheck
សម្រាប់បងប្អូនដែលទិញឡានមកតាក់បាទឡានកដាស់ពន្ធក្តីស្លាកលេខថ្មីក្តីខ្លាចមានបញ្ហាកន្លប់លើឆេបុកប្រាក់ទឹកប្រើប្រមាណម្ចាស់ប្រើនៅរត់ណាអាចធ្វើការតំណតំណងឆេកជាមួយនឹង page IT-Autocheck ចូលក្នុង Facebook វាយតែអក្សរ IT-Autocheck មកតំណតំណងឆាតសម្រាប់ឆេកមួយគេទៅផ្ញើទៅលេខតួឡានចូលទៅក្នុងហ្នឹងទៅគឺតំណតំណងគេតាមឆាតទៅ10ទៅ15នាទីគេនឹងធ្វើការឆេកព័ត៌មានឲ្យផ្ញើត្រឡប់មកវិញបានផងដែរហ្នឹងហើយគឺ IT-Autocheck ទំនុកចិត្ត100%បាទអរគុណច្រើនហើយរីករាយបើសិនជាឆ្កងពាក្យពេចន៍កន្លែងណាមួយសូមអធិស្ឋានផងដែរបាទយើងជួបគ្នានៅវីដេអូក្រោយបាយបាយ Cool Touch ស្ទីគ័រការពារកម្ដៅថ្ងៃនិងការពារថ្នាំរថយន្ត